យវែងដោយសួនចន្ទរោបាទនេះរូបភាពយឺតយឺតអូម៉ាស៊ីនបិទកើអូយបាទសួនចន្ទរោ ស្វាចេញពីប្រាហ្វូលពិន្ទុ5ទល់នឹង4ចូលថ្នាក់លូវីអោចលូវីបាទលោកគ្រូអញ្ញាកណ្ដាលផ្ដល់ពិន្ទុជូនហើយបាទសុំរូបភាពយឺតៗបន្តិចក្រុមការងារកន្លែងនេះភញបាទសម្រាប់ពិន្ទុបាទហើយសាច់បាល់នៅដើមសិតនេះគឺថាអែមដូចគ្នាបាទមើលឆ្វេងមើលស្ដាប់ឲ្យអាហ្គេនផ្ទះណែប្រឡោះបាំងអាហ្គេនគាត់មានបច្ចេកទេសផ្ទះប្រឡោះបាំងបាទរូបភាពយឺតៗចេញពីដៃរបស់ Farrell បាទគាត់ផ្ទះចកោបច្ចេកទេសតិចតិចបាទចូលកញ្ញាំបាទឲ្យលូវេបាទរូបភាពយឺតយឺតលូវីវាយទៅខាងស្ដាំប៉ះរអ្នកបាទបន្ទុក10ទល់នឹង9ចូលថ្នាក់តុលាប្រាហ្វូលឲ្យលូវីលូវីណាលូវីបងប្អូនបាល់អញ្ចឹងក៏វាយយកបន្ទុកបានបាទរូបភាពយឺតយឺតប្រាហ្វូលរៀងស្ទើបាទបាល់នេះលូវីគាត់អស់ជំហរទៅហើយបាទគឺឈរនៅក្រោមវិលេបន្ទុកប្រិមិត្ត13 12បាទសេវាចេញពីកីឡាករតុលាចូលថ្នាក់រស្មីឲ្យលូវីអស់សំកាំងពីតំបន់3ម៉ែត្រខាងក្រោយបាទនេះសំកាំងល្អមែនទេ15 13រហស្សនាមអន្ត្រីពីគីដូអាហ្គេងកីឡាករឥណ្ឌូនេស៊ីផ្ទះស្រាលផ្ទះស្រាលផ្ទះស្រាលបន្ទុក20បាទសុំទោស15បាទហ្វារៀលធ្លាក់ចុងទីណាអូយហ្វារៀលកីឡាករសេតទ័រសញ្ជាតិឥណ្ឌូនេស៊ីបាទសូមសម្រាប់បន្តិចសិនពីលើដែលជាការជួបគ្នារវាងសមាគមបាល់ទះវិសាខាជាមួយនឹងសមាគមបាល់20 22នៅមិនទាន់ទៅណាឆ្ងាយទេបាទប្រាហ្វូលកីឡាករដេញបាល់លឿនសញ្ជាតិនេះចូលថ្នាក់រស្មីប៉ះឲ្យលូវីបាទលូវីនេះជាកីឡាករមួយរូបដែលដាក់ចិត្តដាក់កាយស្ដាយបាល់ណាស់បាទលេងពោពេញទៅដោយភាពផ្ចិតផ្ចង់ធ្ងន់ហើយលឿនបាទបោះទៅលើខ្ពស់ពោះផ្ទះមកទំហឹងចូលកញ្ញាំរបស់អាហ្គេងមើលឆ្វេងប៉ះឲ្យអាហ្គេងណាអាហ្គេងបាទលើសេវាចេញពីប្រាហ្វូលចូលថ្នាក់បាទអាហ្គេងលើកឲ្យលូវីទូរត់ទៅក្រោយបាត់លឿនលឿនបាទពីដៃប៉ាសេហ្វារៀលជាមួយនឹងបាទលូវីរូបភាពយឺតយឺតបាទនេះជាតម្រុបាទលើសេវាចេញពីបាទលូវីចូលថ្នាក់បាទជុកសុភាអាយ៉ាបាទលុតជង្គង់ដាក់មួយលើកឲ្យស្អាតណាស់បាទចូលថ្នាក់បាទរស្មីវិញលើកឲ្យអាហ្គេងបាទអាហ្គេងបាទលើនេះសេវាចេញពីបាទលូវី FN លូវីចូលថ្នាក់រស្មីក្លាច់ទៅក្រោយបាត់ទៅហើយបាទបន្ទុក8 11បាទសេវាពីរស្មីចូលថ្នាក់បាទរស្មីដែរលើកឲ្យអាហ្គេចំចុងលេងខាងក្រោយនេះបាទ បាទសិតទី2នេះឃើញថាប្រជាតាំងរយៈនាំមុខដល់តែ4ពិន្ទុជាមួយតាតាស្វាយរៀងអាចយកឈ្នះនៅសិតទី2នេះបានឬក៏អង្គរៈឈ្នះសិតទី2នេះមិនសិតទៀតបាទសេវាចេញពីកីឡាករអូនជីហៈប្រជាតាំងរយៈចូលត្រកជុកសុភាដកឲ្យពេនរ៉ូបាញ់បញ្ចូលមួយសិនយកបានពីសុយខនលើកឲ្យលូវីបាទសម្រាប់ស្វាយរៀងទទួលសេវាមិនសូវបានល្អសោះលើសេវាចេញពីជីហៈចូលថ្នាក់បាទសវណ្ណរាលើឲ្យជុកសុភាចូលកយ៉ាំសុយខនទូលបាំងយកបានវិញដកឲ្យពេនរ៉ូឆ្កឹះមួយវាយពីលូវីបែករនាងទៅហើយបាទហាក់ដូចជាលើកមិនសូវយល់ចិត្តគ្នាទេឥឡូវសេវាចេញពីវ៉ាលូវី18-10អូយមកលឿនណាស់វ៉ាលូវីចាប់សេវាមិនទាន់ទេបាទរស្មីជាមួយនឹងជុងសភាងាកតែខ្លួនតិចគឺចាប់មិនទាន់ទេមានការដោះដូរកីឡាករបាទឥឡូវសេវាចេញពីជុកសភាចូលថ្នាក់បារៈស្មីលើកឲ្យអាហ្គេងវាយរនាំងចេញក្រៅបាត់ទៅហើយបាទអាហ្គេងបាទទស្សនារបៀបយឺតអាហ្គេងបាទវាយបាទសេវាមកឲ្យចូលថ្នាក់បាទជុកសភាលើកឲ្យពេនរ៉ូវាយស្រាលទេលើកឲ្យលូវី24ទល់នឹង15បាទ set point សម្រាប់សិតទី2នេះបាទរូបភាពទៅលូវីបាទ16-24សេវាចូលកញ្ញាំលូវីអាយ៉ាបាទពីប៉ះពីហ្វារៀលតែម្ដងលឿនបាទគេហៅថាក្បាច់ឥឡូវសេវាមកឲ្យចូលថ្នាក់បាទលូវីលើកឲ្យអាហ្គេឥឡូវសេវាចេញពីរក្សាចូលថ្នាក់សវណ្ណរាអាយឆ្កែដៃមួយផ្ទះបញ្ចូលពីសុយខនជាប់រនាំងយកបានពីអាហ្គេអស់បាំងលីងទៅហើយបាទគ្មានសល់ទេមកគ្រាប់នេះប្រគៀកប្រកិតប្រដេញគ្នាសេវាទៅអូយទៅដើមគ្នាប្រវត្តិឥឡូវនេះបន្ទុកបាទ9ទល់នឹង10រូបភាពយឺតត្រឡប់ទៅវិញហើយឥឡូវសេវាមកហើយបើចូលថ្នាក់អាហ្គេងលើកឲ្យលូវីបាទយកខ្លួនមួយបាទក៏លោតទៅរៀង slow ប៉ុន្តែដល់ពេលតែវាយគាត់រហ័សគាត់រលាស់ពីរៈសម័យចូលថ្នាក់បាទអាហ្គេងលើកឲ្យលូវីបច្ចេកទេសបងប្រិមិត្តជាដៃប៉ុន្តែបោះបាទរូបភាពយឺតបាទដាច់ចកេះអស់លិញបងប្រិមិត្តមានអីទៀត0បាទអញ្ចឹងគឺថាឈរនៅលំដាប់ថ្នាក់លេខ1នៅក្នុងជុំទី1ហើយទទួលបានទឹកប្រាក់រង្វាន់រហូតដល់4លានរៀលបងប្អូនណាលេខ1ចូលថ្នាក់លើកឲ្យជុកសភាទូរនាំងយកបានវិញពីបាទលើកឲ្យអាហ្គេល្អមែនទេបាទអាហ្គេមានការសុំតវ៉ាឆៃវីដេអូ challenge ថា full foul កំហុសជើងបាទអញ្ចឹង បន្ទុកបណ្ដោះអាសន្ននៅពេលនេះគឺវិសាខាកំពុងតែតាមពីក្រោយជាមួយវិជាកថាអង្គរៈបាទមកបន្ទុកទេហើយវិសាខាត្រូវជួបជាមួយនឹងមហាផ្ទៃគូក្រោយបាទអញ្ចឹងគេថាវិសាខាកំពុងតែអត់មើលដែរបើសិនជាបាទអង្គរៈគាត់អត់អាចយក3បន្ទុកពេញបានទេគេថាមានឱកាសហើយបាទមានឱកាសអាចថាលេងជាមួយនឹងមហាផ្ទៃដែរណាក្រោយប៉ុន្តែបើសិនជាថាអង្គរៈគាត់យកឈ្នះបាទបាន3បន្ទុកពេញបន្ថែមទៀតគឺបាទតាមអត់ទាន់ទេបាទអញ្ចឹងអង្គរៈណាយកឈ្នះហើយបាទហើយសម្រាប់ឆ្នាំនេះគឺគេហៅថាធ្វើឲ្យក្រុមមួយក៏ដូចជាការប្រកួតគឺជក់ចិត្តស្វិតស្វាញដែលលក្ខខណ្ឌនៃការប្រកួតរបស់សហព័ន្ធកីឡាបាល់ទះកម្ពុជាយើងបាទជុំទី1នេះគឺបូកបន្ទុកភាសាលេខ1នៅក្នុងជុំទី1នេះគឺទទួលបានទឹកប្រាក់រង្វាន់4លានរៀលបន្ថែមទៀតបាទហើយសម្រាប់បាទជុំទី2អាចដោះដូរកីឡាករទាំងខ្មែរបរទេសទិញថែមទិញចូលទៀតអញ្ចឹងជុំទី1ល្អមើលប៉ុណ្ណេះជុំទី2រឹតតែល្អមើលជាងនឹងទៀតបងប្អូនប្រិមត្តកីឡាករខ្លាំងទាំងកម្ពុជាក៏ដូចជាបាទទាំងបរទេសនឹងបង្ហាញខ្លួននៅដៃចូលលីករដូវកាលទី3ជាពិសេសគឺជុំទី2តែម្ដងអញ្ចឹងបងប្អូនថាជុំទី1ដូចជាក្រុមបងប្អូនដែលគ្រប់គ្រងខ្លះថាដូចមិនសូវល្អទេបាទតែមើលជើងទី2បាទគាត់លេងឲ្យមើលម្ដងបាទតង់ទី1គាត់លេងប៉ុណ្ណឹងសិនបាទចាំមើលតង់ទី2លេងឲ្យបងប្អូនមើលល្អមើលជើងនឹងទៀតបាទ center line fall បាទកំហុសជើងនៅខ្សែបន្ទាត់កដាលក្រោមសំណាញ់នេះគាត់ជន់ទៅគាត់ផុតខ្សែឬមកក៏ជាប់ខ្សែជើងជាប់ខ្សែអត់អីណាបើថាជើងផុតខ្សែយ៉ាងម៉េចចេះឥឡូវមួយសិនលោកគ្រូអញ្ញាកដាលថាមួយសិនបាទបងប្អូនខាងក្រុមការងារបច្ចេកទេសខាឆៃកាមេរ៉ាជូនដល់លោកគ្រូគណៈកម្មការអញ្ញាកដាលណាគាត់កំពុងតែកាត់តរូបភាពវីដេអូបាទកំពុងតែសម្រាំងយកវីដេអូឲ្យច្បាស់បាទឲ្យបងប្អូនបាទកីឡាករនេះគឺគាត់អស់ចិត្តអស់សេចក្តីហើយអរគុណដល់បាទថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សហព័ន្ធកីឡាបាល់ទះកម្ពុជាដែលមានឯកឧត្តមពិសេសបិទសងសង្ខាដែលជាប្រធានក៏ដូចជាលោកបណ្ឌិតអង្គសេរីប្រសិទ្ធដែលជាអគ្គលេខាធិការនិងថ្នាក់ដឹកនាំអ្នកមុខអ្នកការគ្រប់ជាន់ថ្នាក់ដែលបានចំណាយកម្លាំងធនធានថវិកាអភិវឌ្ឍវិស័យកីឡាបាល់ទះកម្ពុជាយើងជាពិសេសគឺការជាវនៅវីដេអូ challenge នេះឲ្យកីឡាករគឺបានធ្វើការប្រកួតឲ្យអស់ចិត្តអស់សេចក្តីបាទពេលខ្លះលោកគ្រូអញ្ញាកដាគាត់ណែគាត់មានពីរហើយបាល់លឿនពេកបាទអញ្ចឹងมันអាចមើលអស់ចិត្តអស់សេចក្តីណាអញ្ចឹងក៏មានតែកាមេរ៉ាបាទវីដេអូ challenge នេះគឺជំនួយបាទឥឡូវនេះយ៉ាងម៉េចចេះបងប្អូនយ៉ាងម៉េចចេះបាទឥឡូវនេះគឺបាល់ធ្លាក់ដល់ដីទៅហើយมันមានកំហុសជើងទេបាទដូច្នេះការតវ៉ារបស់ស្វាយរៀងមិនបានជោគជ័យទេបន្ទុកបានមកខាងបញ្ជាកថានរៈចឹងខ្លះកន្លែងខ្លះគឺឆែកទៅគឺរៀងយូរចឹងណាដោយសារតែគឺឆែកបាល់ធ្លាក់ហើយក៏ដូចជាជើងធ្លាក់មុនឬក៏បាល់ធ្លាក់មុនបាទតែបើបាល់ចេញចូលអាចលឿនបងប្អូនណាបាទអញ្ចឹងតសើក្រុមការងាររបស់យើងគឺលឿនណាបងប្អូនណាបាទហើយថាល្អជាងគេផងណាបាទអរគុណបងប្អូនឥឡូវរីករាយទស្សនាការប្រកួតបន្តទៀតបាទសេវាពីលូវីចូលថ្នាក់បាទសវណ្ណរារៀងឆ្លងយកបានពីអាកេងលើកឲ្យអាកេង14ទល់នឹង16កាន់តែស្វិតស្វាញមែនទែនហើយរមិតមិញនេះដាច់បន្ទូរៀងឆ្ងាយឥឡូវនេះគឺចាប់ផ្ដើមបងប្អូនខមមិនម្នាក់មួយបងប្អូនចង់ឲ្យមានការប្រកួតសេតទី4ឬក៏ដល់សេតទី5ទេគូនេះបងប្អូនបាទសេវាចេញពីជុកសភាចូលថ្នាក់បារៈស្មីនេះប្រូលើកឲ្យលូវី បាទបាំងមួយនេះមិនងាយទេប្រវត្តិមិនងាយទប់គាត់ជាប់ទេបាទលូវីយ៉ាងណាបងប្អូនប្រវត្តិសេវាទៅហើយចូលថ្នាក់លើកឲ្យលូវីអូយបាទលូវីបើលឿនយ៉ាងហ្នឹងមានណាតាមបាងតន់ឥឡូវសេវាមកទៀតហើយបាទចូលថ្នាក់រស្មីលើកឲ្យជប់សភាទូររាំងយកបានវិញពីអាហ្គេងលើកឲ្យលូវីបែកររាំងទៅហើយបាទលូវីពីរស្មីចូលថ្នាក់លីប្រូលើកឲ្យលូវីហើយចូលថ្នាក់លូវីពីប្រាហ្វូលលូវីបាទចេញពីប្រាក់ជូលេងចូលកញ្ញារស្មីអាយ៉ាកន្លែងទៅក្រោយអាកែងដាក់ឲ្យលូវីចូលថ្នាក់រស្មីប៉ុន្តែអត់ឡើងទេមកគ្រាប់ទេរស្មីបង្ហាញអារម្មណ៍បាទសោកស្ដាយចៃរំលែកការផ្សាយម្នាក់មួយសម្រាប់ពីសុនចន្ទរោចូលកញ្ញាលូវីលើកឲ្យលូវីទូរត់យ៉ាងទៅក្រោមបាត់ទៅហើយបាទលូវីបាល់លឿនសេចជាតិនាទៅហើយចូលថ្នាក់បារៈស្មីលើកឲ្យអាហ្គេបាទអាហ្គេបើគាត់លោតទៅឃើញបាល់គឺជាតិតែម្ដងដែរអូបាទឃើញបន្លោះតែម្ដង13ស្មើសម្រាប់ពីអាហ្គេងចូលថ្នាក់វស្វណ្ណរាឆ្លងចេញក្រៅបាត់ហើយបាទសម្រាប់ពីប្រាក់ជូលេងចូលថ្នាក់បានលូវីលើកឲ្យលូវីបែកររាំងទៅហើយបានលូវីពុកយើងវាយខ្លាំងណាស់ឥឡូវសេវាមកបន្តទៀតពីជីហៈមកចូលកញ្ញាំលើកឲ្យជុកសភាចូលថ្នាក់សុយខនលើកឲ្យអាហ្គេងចំខ្សែតែម្ដង17ទល់នឹង14បាទសេវាមកនេះហើយចូលកញ្ញាំតុលាលើកឲ្យជុកសភាអូយដៃមួយល្អមែនទេរស្មីលើកឲ្យលូវីបែកររាំងទៅហើយសរសើរបាលីប្រូមកក្រុមអីនេះជុកសភាវាយទៅចូលស្មាបាំងផ្លឹបឡើងស្អាតហើយក៏ដាច់បានបន្ទុកជោគជ័យពីលូវីឥឡូវសេវាពីប្រាពូចូលថ្នាក់អាហ្គេងលើកឲ្យអាហ្គេងក៏មានការតវ៉ាសុំសួរលោកគ្រូដែរម៉ាច់ឆ្លើយបន្ទុកការសេចក្តីអូទៅដល់ឆ្លងយកបានលើកឲ្យអាហ្គេជ័យជំនះបានទៅបញ្ជាកថារករាយកឈ្នះ3-1ទៅលើក្លឹបបាល់ទះស្នងការដ្ឋាននគរបាលខេត្តស្វាយរៀង។